បាទសួស្តីថ្ងៃនេះខ្ញុំមានលំហាត់ខ្សែកោងមួយទៀតគឺស្ថិតនៅក្នុងលេខរៀងទី35ជាអនុគម y ស្មើនឹង x ស្វ័យគុណ4ដកនឹង 2m x ការ៉េបូក 2m បូកជាមួយនឹង m ស្វ័យគុណ4មានក្រាបខ្សែ m និង m ជាប៉ារ៉ាម៉ែត្រកំណត់តម្លៃ m ដើម្បីឲ្យអនុគម y មានតម្លៃបរិមាត្រធៀប3ដែលបង្កើតបានជាត្រាកោណមួយមានផ្ទៃកន្លះស្មើជាមួយនឹង4ចឹងយើងមកយល់សំណួរដើម្បីឲ្យអនុគម y មានតម្លៃបរិមាត្រធៀប3លុះត្រាតែសមីការ derivative របស់វាមានឬ3ផ្សេងគ្នាបាទនេះយើងត្រូវរក derivative របស់វាមកហើយបង្កើតបានជាត្រាកោណមួយមានផ្ទៃកន្លះស្មើជាមួយនឹង4អញ្ចឹងចំណុចបរិមាត្រទាំង3របស់វាហ្នឹងគឺបង្កើតបានជាត្រាកោណមួយដែលមានផ្ទៃកន្លះស្មើ4អញ្ចឹងយើងត្រូវដឹងកោណេចំណុចទាំង3នោះហើយយើងគណនាផ្ទៃកន្លះរបស់វាតាមរូបមន្តផ្ទៃកន្លះក្នុងតម្រុយកោណេមកបាទឥឡូវយើងទៅមើលចម្លើយទាំងអស់គ្នាចឹងគេមានអនុគមប៉ុណ្ណឹងមកយើងធ្វើការ derivative បន្តិចនេះ derivative ឃើញ 4x ស្វ័យគុណ3អានេះឃើញ 4 mx អានេះ0អស់ណាព្រោះផ្នែកអធិវាគឺ x ទេមិនមែនជា m ណាចឹងឲ្យ derivative វាស្មើ0តិចមកចឹងបើ derivative ស្មើ0មានន័យថា 4x កតា x ការ៉េដក m ស្មើ0អញ្ចឹងយើងទីបាន x ស្មើ0និងមួយទៀត x ការ៉េស្មើនឹង m អញ្ចឹងយើងត្រូវកំណត់លក្ខខណ្ឌឲ្យសមីការ y' ព្រីមស្មើ0នឹងមានឫស3ផ្សេងគ្នាឬក៏អានេះវាមានឫសមួយហើយនៅសល់តែអានេះមួយទៀតទេនេះកន្លែងនេះអានេះ x ការ៉េស្មើនឹង m អញ្ចឹងយើងត្រូវកំណត់លក្ខខណ្ឌឲ្យ m នឹងវិជ្ជមានមិនអាចធំជាងឬស្មើ0បានទេបើស្មើ0ជាន់ជាមួយនេះអញ្ចឹងយើងឲ្យវាវិជ្ជមានមកបើវិជ្ជមានទើប x ការ៉េនឹងអាចទាញរក x បានបាទអញ្ចឹងយើងឲ្យវាមានឫស2មកខុសពី0អញ្ចឹងគេបាន m ធំជាង0សាកមួយជាមួយសមីការ y ព្រីមស្មើ0មានឫសអីខ្លះ x 0អានេះបើយើងទាញមកមានបូក1ដក1អញ្ចឹងខ្ញុំដាក់0នៅកណ្ដាលផ្នែកអវិជ្ជមានដាក់នៅខាងឆ្វេងផ្នែកវិជ្ជមានដាក់នៅខាងស្ដាំអញ្ចឹងឬទាំង3របស់ derivative នេះគឺមានប៉ុណ្ណឹងបន្តមកទៀតយើងឈានទៅរកចំណុចបរិមាត្ររបស់វាត្រង់ x អស្មើនឹងដកឬ m យើងយកមកជួសកន្លែង y មកយើងបានអីឡើយនេះអញ្ចឹងយើងបានប៉ុណ្ណឹងមកដកឬ m លើជាស្វ័យគុណ4ដក 2m ដកឬ m លើជាការ៉េបូក 2m បូកជាមួយនឹង m ស្វ័យគុណ4នេះលើកមកយើងបានទៅជា m ការ៉េអានេះយើងលើកជាការ៉េបានជា m គុណ m បានជា m ការ៉េអញ្ចឹង m ការ៉េដកជាមួយនឹង 2m បានជាដក m ការ៉េអញ្ចឹងតម្លៃវាស្មើជាមួយនឹង m ស្វ័យគុណ4ដកជាមួយនឹង m ការ៉េបូកនឹង 2m អញ្ចឹងគេទាញបានកោណេចំណុចបរិមាត្រទី1របស់វាគឺនេះមានអាប់ស៊ីសប៉ុណ្ណេះហើយអណេគឺប៉ុណ្ណេះចំណុចបរិមាត្រទី2គឺ x ស្មើ0 y ដឺស្មើយើងយក0ទៅជួសក្នុងអនុគមដើមគឺ0អស់ហើយសល់តែផ្នែកកន្ទុយរបស់វាគឺ 2m បូកជាមួយនឹង m ស្វ័យគុណ4ឬយើងដាក់ b មានអាប់ស៊ីស0និងអណេ m ស្វ័យគុណ4បូកជាមួយនឹង 2m នេះគឺជាចំណុចបរិមាត្រទី2ចូលចំណុចបរិមាត្រទី3ត្រង់ x ស្មើជាមួយឬ m នោះ y ត្រយើងជួសឬ m ចូលមកដកនេះឬ m កន្លែង x ការ៉េនេះឬ m កន្លែង x ស្វ័យគុណ4អញ្ចឹងដកសងចុះឡើងមកយើងឃើញបានអីគឺដូចទៅជាអណេរបស់ a ដែរវាស្មើជាមួយនឹង m ស្វ័យគុណ4ដកនឹង m ការ៉េបូកនឹង 2m ឬក៏សេនេះគឺជាចំណុចបរិមាត្រទី3បាទអញ្ចឹងយើងបានចំណុចបរិមាត្រ3ហើយគឺ A B C ហើយ A B C នឹងបង្កើតបានជាត្រីកោណមួយដែលមានផ្ទៃកន្លះស្មើជាមួយនឹង4អញ្ចឹងដោយសារតែ A B C យើងស្គាល់កោណេរបស់វាយើងអាចប្រើរូបមន្តផ្ទៃកន្លះរបស់ត្រីកោណក្នុងតម្រុយកោណេគឺ1/2 XA កតា YB ដកនឹង YC បូក XB YC ដកជាមួយនឹង YA បូក XC YA ដកជាមួយនឹង YB បាទនេះតម្លៃដាច់ខាតអញ្ចឹងយើងជួសតាមទីតាំងមកតែដោយសារតែ YB ដល់ YC វែងនេះព្រោះហមផងនឹងរៀងវែងបន្តិចអញ្ចឹងយើងរកវាមួយមក YB ដល់ YC ស្មើប៉ុន្មាននេះយកអានេះមកដកនេះមកអញ្ចឹង m សគុណ4ដកនឹង m សគុណ4ស្មើនឹង0ដកទៅជាបូក m ការ៉េនៅដែល 2m ដក 2m 0អញ្ចឹងអានេះដកទៅឃើញ m ការ៉េ YC ដក YA YC YA គឺដូចគ្នាអញ្ចឹងយើងដកគ្នាមកឃើញ0
YA ដកនឹង YB នេះ YA ណាព្រោះ YC YA គឺដូចគ្នាអញ្ចឹងយកមកដកជាមួយនឹង YB មកដកមកយើងឃើញបញ្ជាក់គ្នានេះដកនេះ0ដក m ការ៉េមានដកនៅតែដក m ការ៉េដដែល 2m ដក 2m 0អញ្ចឹងយើងបានប៉ុណ្ណឹងយើងធ្វើការជួសក្នុងកន្លែងនេះអញ្ចឹងយើងបានផ្ទៃកន្លែងវាគឺស្មើ1/2អានេះគឺដកឬ m អានេះគឺ m ការ៉េបូកអានេះ0នេះ0ទាំងអស់គ្នាណាអានេះគឺឬ m អានេះគឺដក m ការ៉េអញ្ចឹងយើងជួស s a b c នឹងមកស្មើ4ដាក់ទៅអញ្ចឹងយើងបាន4ស្មើនឹង1/2អានេះ0អស់អានេះដក m ការ៉េឬ m អានេះដក m ការ៉េឬ m ដកគ្នាមកឃើញដក 2m ការ៉េឬ m តម្លៃដាច់ខាតយើងសម្រួលសញ្ញាដកចោលដោយសារតម្លៃដាច់ខាតវាត្រូវតែវិជ្ជមានអញ្ចឹងយើងបាន4ស្មើ2នេះសម្រួលចោលសញ្ញាដកនេះបាត់អញ្ចឹងយើងបានជាតម្លៃដាច់ខាត m ការ៉េឬ m ដោយសារតែ m វិជ្ជមានអញ្ចឹងយើងអាចបញ្ចេញពីតម្លៃដាច់ខាតបានគឺ4ស្មើជាមួយនឹង m ការ៉េឬ m អានេះយើងអាចបញ្ចេញពី radical មកគឺ m ស្វ័យគុណ 1/2 អញ្ចឹង m ដូចគ្នាយើងគ្រាន់តែយកស្វ័យគុណបូកបញ្ចូលគ្នាមកគឺ2បូក1/2ស្មើនឹង 5/2 បាទចា៎នេះគេបញ្ជាក់ហើយ m ធុកនឹង0ទើបវាអាចចេញពីតម្លៃដាច់ខាតនេះបានអញ្ចឹងយើងបាន m ស្វ័យគុណ5លើ2ស្មើនឹង4នាំឲ្យ m គឺស្មើជាមួយនឹងអីគឺស្មើជាមួយនឹង4ស្វ័យគុណ2លើ5ឬក៏ស្មើជាមួយនឹងឫសទី5នៃ4លើកជាការ៉េ4លើកជាការ៉េស្មើនឹង16អញ្ចឹងតម្លៃ m ដែលធ្វើឲ្យចំណុចបរិមាណរបស់អនុគមរបស់យើងបង្កើតបានជាត្រីកោណមួយដែលមានផ្ទៃកន្លះស្មើនឹង4ហ្នឹងគឺឫសទី5នៃ16បាទចម្លើយគឺមានប៉ុណ្ណឹងបាទសម្រាប់លំហាត់ទី45របស់យើងនៅពេលនេះសូមបញ្ចប់តែប៉ុណ្ណេះឯងបាទបើសិនជាមានមកឆ្គងត្រង់ណាសូមខន្តីអភ័យទោសបាទសូមអរគុណសូមជម្រាបលា